បាត់ការគំរាមកំហែងនឹងការធ្វើទុកបុកម្នេញលើសម្លេងប្រឆាំងបានរីករាលដាលយ៉ាងខ្លាំងរហូតដល់ទឹកដីកូរ៉េដល់សហរដ្ឋអាមេរិកដល់ប្រទេសអូស្ត្រាលីយុវជននិងជាសកម្មជនឈានមុខរបស់បកប្រឆាំងមួយរូបនៅប្រទេសកូរ៉េខាងត្បូងកំពុងរងការគំរាមដល់អាយុជីវិតពីបុរសមិនស្គាល់អត្តសញ្ញាណម្នាក់ដែលទូរស័ព្ទគំរាមសម្រាប់លោកទោះជាយ៉ាងនេះក្តីជននោះបានព្យាយាមភ្ជាប់សារគំរាមនេះទៅនឹងសារគំរាមតាមចាប់និងបាញ់សម្លាប់យុវជនមួយរូបទៀតដែលមានរហស្សនាមថាអាសង្ហាដែលមិនញញើតក្នុងការរិះគន់របបដឹកនាំរបស់លោកហ៊ុនសែនបាទឥឡូវនេះខ្ញុំបាទនឹងភ្ជាប់ទូរស័ព្ទតាមបណ្ដាញវីដេអូ Skype ទៅយុវជនមួយរូបគឺលោកយឹមស៊ីណុនដែលជាជនរងគ្រោះក្នុងកំពើគំរាមសម្លាប់នេះតាមរយៈប្រព័ន្ធវីដេអូ Skype ហើយពេលនេះលោកនៅឯទីក្រុងក្បែរក្រុងសូអ៊ូលនៃប្រទេសកូរ៉េជម្រាបសួរលោកយឹមស៊ីណុនបាទពីសួរលោកជំនាន់បាត់បាទមិនដែរបន្ទាប់ពីខ្ញុំបាទបានឃើញថាមានការគម្រាមតាមទូរស័ព្ទអីសម្បើមណាសម្រាប់លោកយឹមស៊ីណុនផងតើមកដល់ពេលនេះមានអារម្មណ៍បែបណាដែរសម្រាប់ខ្ញុំវាជាអារម្មណ៍ធម្មតាទេប៉ុន្តែភរិយារបស់ខ្ញុំគាត់ភ័យទាំងវិយុគមិញមកដោយសារតែទៀតភ្លឺយើងកំពុងតែសម្រាប់លងលក់ប៉ុន្តែមានទូរស័ព្ទ call មកវាចម្លែកខុសពីធម្មតាជាធម្មតាខ្ញុំមិនសូវមានទូរស័ព្ទពីក្រៅប្រទេសមកជាលេខក្រៅប្រទេសមកទេបាទប៉ុន្តែយុគនេះចៃដន្យទូរស័ព្ទលើកទី1ខ្ញុំមិនដឹងខ្លួនប៉ុន្តែលើកទី2ហ្នឹងភរិយារបស់ខ្ញុំក៏បានដាស់ឲ្យខ្ញុំងើបហើយលើកទៅក៏និយាយគាត់ថាយើងជម្រាបសួរតែប៉ុណ្ណឹងគឺបុគ្គលម្នាក់នោះបាននិយាយតាក់ទងនឹងបញ្ហាឯចាំបាននេះតើតើនៃការចង់បាញ់សម្លាប់មួយនោះហើយហើយចេញមកបាញ់ឲ្យសម្លាប់ហើយនៅប្រើវិសាអញ្ចឹងខ្ញុំគិតថាដំបូងខ្ញុំគិតថាប្រហែលជាកលោមានបងប្អូនខ្មែរនៅក្រៅប្រទេសគាត់ខ្វាយខ្វល់ឬគាត់បារម្ភអំពីបញ្ហាតាក់ទងជាមួយនឹងយុវជនម្នាក់សង្ហាដែលមានការគំរាមពីបុរសម្នាក់កាលពីដើមសប្តាហ៍នោះបាទអញ្ចឹងខ្ញុំក៏សួរថាលោកលោកពូខលមកពីណាដែរគាត់ក៏នៅតែនិយាយភាសាដដែលដូចនេះយើងពេលនោះក៏ផ្ដាច់ទូរស័ព្ទជាមួយគ្នាតែម្ដងទៅបាទអញ្ចឹងដំបូងខ្ញុំគិតថាវាជារឿងធម្មតាប៉ុន្តែក្រោយពេលខ្ញុំងើបមកវានៅមើលមើលដែរដោយសារតែយើងកំពុងតែគេងប៉ុន្តែគ្រួសាររបស់ខ្ញុំគាត់បានស្ដាប់ច្បាស់យើងខ្ញុំទៅទៀតព្រោះគាត់នៅក្បែរខ្ញុំយើងខ្ញុំចាប់តាមគិតថានេះវាមិនមែនជារឿងអ្នកសួរសុំទោសបាទជាការគម្រាមមួយនៅទៅលើរូបខ្ញុំទៅវិញពួកឯងទាញនិយាយឲ្យខ្ញុំចេញមកដើម្បីបាញ់សម្រាប់មួយពីខ្ញុំមានអារម្មណ៍ថាតក់ slot ដែរនៅពេលនោះក្រោយពេលបាទតាប់រឿងបែបនេះបាទបាទហើយជាលំអិតតែម្ដងគាត់គម្រាមនឹងគម្រាមយ៉ាងម៉េចដែរទីមទីឲ្យឈប់ធ្វើនេះឈប់ធ្វើនោះចាំបានយុគមិញដោយសារតែខ្ញុំប្រើទូរស័ព្ទ iPhone វាមិនមាន record សម្ដែងនៅពេលដែលយើងនិយាយគ្នាបាទវាចាំសុំឲ្យខ្ញុំក៏សោកស្ដាយរយៈពេលនិយាយប្រហែលជា1នាទីហើយដំបូងគឺអត់មានជម្រាបសួរក្នុងលក្ខណៈថាយើងស្គាល់គ្នាសួរសុខទុក្ខទេគឺគ្រាន់តែហៅមកខ្ញុំជម្រាបសួរគឺនិយាយឲ្យចាំទេការចង់បាញ់អាមួយនោះឲ្យចេញមកអញបាញ់សម្លាប់តែម្ដងអញ្ចឹងមានតែពាក្យប្រមាណម៉ាត់ហ្នឹងដែលគាត់និយាយចំពោះខ្ញុំបាទទាញខ្ញុំចេញគ្រូសាស្ត្ររបស់ខ្ញុំគាត់ភ័យដែរនៅពេលដែលឮបែបនេះគាត់ស្ទុះមកក្បែរគាត់សួរថានរណាទៀតហ្នឹងលេខពីណាមកខ្ញុំថាលេខក្រៅប្រទេសទេ
ប៉ុន្តែខ្ញុំមិនសូវផ្ដោតអារម្មណ៍នៅក្រោយពេលរយៈពេល10នាទីក្រោយមកក៏ខ្ញុំចាប់ដើមគិតឡើងវិញតើហេតុបានជាបរិមាណនេះនិយាយពាក្យពេចន៍បែបនេះមកកាន់ខ្ញុំក្រោយពេលគិតឡើងចុះឡើងចុះឡើងខ្ញុំគិតថាបើជាអ្នកដែលសួរសុខទុក្ខសុខទុក្ខធម្មតាគេត្រូវការនិយាយសួរពីដើមហេតុជំរាបសួរពីអ្នកពីណោះប៉ុន្តែនេះជាលក្ខណៈមួយគឺសម្លេងគំរាមខ្លាំងខ្លាំងតែម្ដងបាទបាទតាមពិតលោកស៊ីណុនដើម្បីនិយាយឲ្យធូរទ្រូងតិចទៅមិនមែនតែលោកស៊ីណុនទេដែលទទួលការគំរាមលោកបានជ្រាបហើយលោកនាយករដ្ឋមន្ត្រីម្សិលមិញម្សិលមួយថ្ងៃនេះក៏គំរាមតាមវាយក្រុមបាតកោដល់ផ្ទះបើសិនជាហ៊ានធ្វើបាតកម្មហើយដុតរូបលោកជាដើមសំបីតែខ្ញុំបាទផ្ទាល់ដែលជាអ្នកធ្វើការនៅអាស៊ីសេរីនេះក៏មិនមែនលោកហ៊ុនសែនគំរាមតែម្ដងទេប៉ុន្តែប្រហែលជាមេគាត់គំរាមហើយកូនចៅកប៉ិចកប៉ុកអាមីអាថោងកូនក្អាត់កូនហ៊ីងអីហ្នឹងក៏ចេញមកគំរាមតាមចាប់តាមវាយតាមបាញ់អីដែរហើយលហូតដល់ជំរុញថាសូមឲ្យចាក់សម្ដីរបស់លោកនឹងផងឥឡូវនេះខ្ញុំបាទគ្រាន់តែចាក់សម្ដីដែលគេមកគំរាមខ្ញុំបាទផ្ទាល់នេះផងដែរដើម្បីជូនប្រជាពលរដ្ឋអ្នកស្ដាប់ហើយឲ្យស៊ីណូនបានស្ដាប់ថាតាមពិតនឹងមានការគម្រាមនឹងនិន្នាការនៃការគម្រាមនេះគឺថាចាប់ផ្ដើមគ្រប់គ្នាគ្រប់កន្លែងទាំងអស់នៅប្រទេសណាក៏មានការគម្រាមកំហែងដល់ផ្ទាល់ដែរបាទនេះគឺជាសម្ដីរបស់លោកអ្នកនាំពាក្យក្រសួងមហាផ្ទៃខៀវសុភ័ក្រដែលគម្រាមខ្ញុំបាទបាទជុំជុំអ្នកមកដល់នឹងលេខ1ក៏មានវាចាំតែគិតលើអាតាមកណៃណាមកហើយមកក្បែរក្បែរនឹងចាប់យកឲ្យដល់ផ្ទះខ្ញុំមកនិយាយវាស្វាមកក្បែរទៅយកឲ្យដល់ដល់ក្នុងយើងមកក្បែរអាចធ្វើបានណៃនេះមែនទេហើយក្បែរតាក្បែរវិជាក្បែរវាពុំមិនបោះវាគួរផ្លាស់គ្នាទេខ្ញុំតែយមឯងយកតាមយកដល់ផ្ទះជន់ចាំបត់មួយនៅក្នុងទីក្បែរហើយក្បែរអីក្បែរចាប់យូរតាបើចាប់វាម៉ាំងអានោះកងតិចអីលោកឯងមិនចាំបាច់ទៅណាទេគាត់ថាណៃមកឲ្យវាគាត់បានហើយមកទៅណាក៏គិតយកបានយកបានយកដល់ផ្ទះសាក់មើលហើយខ្ញុំសាក់មើលខ្ញុំសាក់មើលចូលខ្មែរទៅបានតាខ្លោះខ្មែរចាំជំនាញបត់វាត្រង់គាត់យកចោលឆាយចុះក្រោះខ្មែរចាំក៏ឡាយជំនាញបត់ហើយដាក់ទៅអមរិកទៅរកឆាយចុះទៅតាមពីបឡងខ្ញុំមិនជីវជួជាកាត់ឬមិនជួអីជុមកមិនគួររកជាចង់ណៃចង់ណាវើអូរអីដាក់លើរលីដាក់គ្នាទេទឹកពោះបាក់ខ្វាយមើលទៅជាខ្មែរតាហើយលូស៊ីបឺទៅបានលុយបានកាក់ប្រាក់ដុល្លារទៅភ្លេចបោកភ្លេចបោកភ្លេចដាំស្នោតភ្លេចអីច្រឡំជូក្តាមហីហើយជិតរបស់ចូលចិត្តច្រឡំក្តាមហីដាំស្រែមកប្រឡប់ចូលចិត្តទីតាគាត់ហ្នឹងគាត់ចាប់ភ្លេចក្តាមស្រែហ្នឹងវិញបាទពាក្យចាស់បុរាណខ្មែរថាសម្ដីសជាតិមយាទសពូជហើយខ្ញុំនឹងមិនមានពាក្យអ្វីតបតទេទុកឲ្យពាក្យពេចន៍ទាំងនេះឆ្លោះបញ្ចាំងពីពុជពងវងត្រកូលរបស់អ្នកនិយាយទៅចុះក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយចុះខ្ញុំបាទឆ្លៀតឱកាសនេះសូមអរគុណលោកភីខៀវសុភ័ក្រជាទីគោរពដែលបានចំណាយពេលវេលាតាមដានដឹងពីចំណីដែលជាចំណងចំណូលចិត្តរបស់ខ្ញុំនោះគឺសម្លម្ជូរក្តាមស្រែដែលជួនកាលគេហៅថាសម្លខួក្តាមបាទជម្រាបលោកតាមត្រង់ទៅចុះគឺក្នុងគោលបំណងខិតខំថែរក្សាក្តាមស្រែខ្មែរឲ្យគង់វងនេះហើយដែលយើងខ្ញុំទាំងអស់គ្នារួមទាំងសកម្មជនបរិស្ថាននិងពលរដ្ឋភាគច្រើនដទៃទៀតខិតខំបំពេញការងារទាំងឡាយដែលពួកយើងកំពុងធ្វើរាល់ថ្ងៃនេះបាទលើងាកមកស៊ីណុនវិញម្ដងស៊ីណុនឮហើយតាមពិតហ្នឹងគឺថាមានគេចេញមុខហ្នឹងគឺថាគម្រាមតាមចាប់គម្រាមតាមដាក់ខ្នោះគម្រាមតាមវាយអីហ្នឹងគឺថាគ្រប់កន្លែងទាំងអស់ដូច្នេះស៊ីណូនមិនមែនជាមនុស្សតែឯងតែម្នាក់ឯងទេក៏ប៉ុន្តែគ្រាន់តែយ៉ាងណាក៏ដោយចុះតើនៅពេលដែលមានការគម្រាមនឹងហើយស៊ីណូនមានវិធានការអីដែរបានប្តឹងទៅអាជ្ញាធរនៃប្រទេសកូរ៉េខាងត្បូងដែលស៊ីណូនកំពុងតែនៅនឹងដែរទេ
ក្រោយពេលខ្ញុំវិភាគលើសាច់រឿងនេះហើយខ្ញុំជំហានដំបូងខ្ញុំបានប្រាប់ទៅក្រុមការងាររបស់ខ្ញុំនៅក្នុងក្រុម Facebook ក៏បានដឹងមុនគេបងអស់ពួកយុបជ្រៅទៅហើយហើយព្រលឹមឡើងខ្ញុំបានតាក់ទងរាជការទៅប្រាប់អាជ្ញាធរប្រចាំនៅតំបន់នេះដើម្បីឲ្យគាត់ធ្វើការស៊ើបអង្កេតបន្ថែមទៅលើលេខទូរស័ព្ទដែលខ្ញុំសែនជួយឲ្យជាមួយគាត់ហ្នឹងវាបូករួមជាមួយនឹងបញ្ហាកាលពីមួយអាទិត្យមុនពីការគម្រាមរបស់បុគ្គលម្នាក់មកលើយុវជនម្នាក់នោះផងដែរដូច្នេះដោយសារតែលេខបរទេសវាមិនលេខនៅក្នុងប្រទេសកូរ៉េអញ្ចឹងការស៊ើបអង្កេតការស្វែងរកផាត់យើងទីត្រូវការពេលវេលាបន្តិចបន្តួចដែរបាទបាទចុះរឿងម្នាក់ទៀតដែលគេស្គាល់ថាជាមនុស្សដែលឃើញរូបថតថតជាមួយនឹងលោកហ៊ុនម៉ាណែតឃើញថតជាមួយនឹងលោកហ៊ុនសែនអីផងនោះដូចជាឈ្មោះកងប៊ុនទូនឹងដែលថានឹងទៅកូរ៉េដើម្បីបាញ់យុវជនឈ្មោះអាសង្ហានឹងតើមកដល់ពេលនេះយ៉ាងម៉េចដែរទេឬសូថាបានប្តឹងទៅដល់អាជ្ញាធរកូរ៉េខាងត្បូងហើយគេមានចាត់ការអីទេមកដល់ពេលនេះមានដំណឹងអីចុងក្រោយទេបាទគេបានតាក់ទងមកខ្ញុំដែរខ្ញុំតាមពិតខ្ញុំបានរាយការណ៍ជាផ្ទាល់មាត់ទៅអាជ្ញាធរព្រោះជារឿងនេះវាស្មើនឹងរឿងភេរវកម្មមួយដែរបាទគម្រាមសម្លាប់ហើយបោះជាសាធារណៈបែបនេះខាងកូរ៉េគេបានតាក់ទងមកខ្ញុំសួរព័ត៌មានបញ្ជាក់បន្ថែមថាតើមានអាប់ដេតអីពីខ្មែរមកទេហើយដល់ពេលយើងសាកសងគ្នាយើងប្រាប់បន្តគ្នាទៅពីព័ត៌មានខ្លះខ្លះគាត់ហ៊ូចិត្តមែនថាគាត់ទីមួយងឿឆ្ងល់ថាបើមកតាមយន្តហោះក៏មិនអាចកាន់អាវុធមកតាមអីជាមួយបានដែរហើយបើសិនធ្វើក្នុងវិបនេះគឺបុគ្គលអាចនឹងចូលនៅក្នុងបញ្ជីភេរវកម្មប្រចាំនៅក្នុងបញ្ជីខ្មៅមួយជាជនភេរវករមួយហើយដូច្នេះប៉ុន្តែគាត់បានសន្យាថាបាច់បារម្ភព្រោះឯនៅប្រទេសកូរ៉េសម្រាប់សុវត្ថិភាពនឹងវាមិនមានជាបញ្ហាចោតទេគាត់ធានាទៅលើសុវត្ថិភាពរបស់បងប្អូននៅទីនេះកុំឲ្យមានការភ័យខ្លាចអីមកបាទតាមការពិតទៅតើយុវជនបរោះកងប៊ុនទូនេះការពិតនឹងមកកូរ៉េមែនឬមួយក៏គ្រាន់តែបង្ហាញរូបថតគាត់ទៅប្រទេសណាទេឬមួយធ្វើដំណើរក្នុងស្រុកទេប៉ុន្តែបង្ហាញរូបថតមានសៀតកភ្លើងខ្លីអីក្នុងកប៉ៅនឹងផងនៅចកេះនឹងផងនឹងតើដឹងច្បាស់ទេថាប្រកាសជាមកកូរ៉េមែនឬមួយគ្រាន់តែបង្ហាញបង្អើលទេបាទខ្ញុំតកតឹងព័ត៌មាននេះខ្ញុំមិនច្បាស់ដែរដោយសារតែយើងមើលបានឃើញតាមរយៈបណ្ដាញសង្គមដូចគ្នាប៉ុន្តែតាមការបង្ហើបរបស់អញ្ញាតោគាត់ថាបរិមនេះមិនទាន់បានចូលដល់ទឹកដីកន្ត្រេនៅឡើយទេដូច្នេះវាអាចជាសារគម្រាមមួយពីប្រទេសកម្ពុជាគាត់ថាបានដោយសារតែយើងមិនបានដឹងច្បាស់ណាបាទនិយាយពីអារម្មណ៍របស់ពលករទៅវិញពលករនៅកូរ៉េខាងត្បូងនឹងតាមពិតនឹងឃើញហាក់ដូចជាផលផុសណាក្នុងការដែលយកចិត្តទុកដាក់នៅស្ថានភាពនៅប្រទេសកម្ពុជាយកចិត្តទុកដាក់ទៅបញ្ហារំលោភសិទ្ធិមនុស្សនៅកម្ពុជាអីជាដើមបន្ទាប់ពីមានការគំរាមកំហែងផ្ទួនពីសំណាក់យុវជនបរោះកងបន្ទូនេះហើយជាពិសេសឥឡូវនេះមានការគំរាមកំហែងដល់ស៊ីណូនតាមទូរស័ព្ទនេះផងដែលជាមេដឹកនាំពលករមួយនៅប្រទេសកូរ៉េខាងត្បូងនេះតើពួកគាត់មានទស្សនៈបែបណាដែលមានការភ័យខ្លាចមានការរៀតថយនៅសកម្មភាពរបស់ពួកគាត់ដែរឬទេអរគុណសម្រាប់ការមើលឃើញរបស់ខ្ញុំបងប្អូនយើងនៅទីនេះគាត់មិនមានការតក់ស្លុតអីទេតាមពិតគាត់មិនខ្លាចហើយក៏មិនតក់ស្លុតដែរដោយសារតែស្ថានភាពបែបក្នុងសង្គមរបស់យើងគឺវាដើរដល់ចំណុចមួយដែលយើងគិតថាវាអាក្រក់មែនទែនហើយបាទសំទុះពលរដ្ឋរបស់យើងក៏មិនអាចទ្រាំ
មើលស្ថានភាពបែបនេះបានដែរហើយជាពិសេសបងប្អូនយុវជននៅកូរ៉េនេះគឺមានភាពផុសផុលខ្លាំងណាស់តើតំណការទីនយាយការពិតទីនយាយរិះគន់ពីការដឹកនាំហើយពួកគាត់បញ្ញាចិត្តហើយឃើញបងប្អូនខ្លះមានការប្រមូលផ្ដុំគ្នាការពិភាក្សាគ្នាដើម្បីចង់ធ្វើបាតុកម្មអីជាដើមដើម្បីប្រឆាំងទៅទៀតប៉ុន្តែខ្ញុំគិតថាការធ្វើបាតុកម្មប្រឆាំងទៅលើករណីនេះមួយវាហាក់បីដូចជាបង្ហាញពីភាពមួយមិនល្អប្រមាណទេនៅក្នុងឆាកអន្តរជាតិដោយសារតែយើងជាពលរដ្ឋខ្មែរដូចគ្នាហើយយើងមកឆ្លោះប្រកែកគ្នាយើងខំគ្នានៅលើឆាកអន្តរជាតិទៅលើករណីខូខើបែបនេះខ្ញុំគិតថាការតវ៉ាការប្រឆាំងណាមួយដើម្បីទាមទារទៅលើបញ្ហាជាតិហ្នឹងវាជារឿងដែលខ្ញុំក៏គ្រប់គ្រងប៉ុន្តែបើយើងប្រឆាំងនៅក្នុងគោលបំណងបុគ្គលឬក៏រឿងបែបនេះខ្ញុំគិតថាវាមិនទាន់ដល់កម្រិតយើងអាចត្រូវធ្វើបានបាទបាទចុះឃើញមានការអំពាវនាវពីអ្នកដែលនៅក្រៅប្រទេសថាសូមឲ្យអ្នកនៅក្រៅប្រទេសដើម្បីតតាំងទៅនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលថាអ្នកក្រៅប្រទេសជាពិសេសគាត់សម្ដៅទៅប្រទេសអូស្ត្រាលីដែលថាហ៊ានធ្វើបាតកម្មរហូតដល់ការដុតទីងមោងផងនោះគាត់នឹងតាមវាយដល់ផ្ទះហើយបន្ទាប់មកទៀតនឹងមានការទៀមទាឲ្យនាំគ្នាធ្វើរូបទិញមោងដុតរូបទិញមោងឯនោះជាដើមតើស៊ីណូនមើលឃើញថាសន្ទុះនៃពលករខ្មែរនៅអេកូរ៉េខាងត្បូងហ្នឹងទទួលយកយ៉ាងណាដែរពួកគេនឹងអាចនាំគ្នាចេញមកធ្វើរូបទិញមោងដើម្បីដុតរូបទិញមោងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងដែរទេអរគុណខ្ញុំមានការតោកស្ដាយនៅពេលដែលត្រណោមកំពូលមួយហើយគាត់ប្រើប្រាស់ភាសាតាមពិតទៅវាជាចរិតរបស់គាត់ទៅហើយយើងបានដឹងជាសាធារណៈនៅពេលដែលគាត់មានអារម្មណ៍មិនល្អគាត់តែងតែនិយាយគាត់តែងតែជេរគាត់តែងតែវាយប្រហារនេះនោះវាជាគំរូអាក្រក់សម្រាប់ថ្នាក់ដឹកនាំសម្រាប់ប្រតិកម្មជារបស់យើងបាទក្នុងពិភពលោកក៏មានអ្នកដឹកនាំណាបែបនេះដែរប៉ុន្តែនៅក្នុងប្រទេសកូរ៉េវិញខ្ញុំជាទូទៅខ្ញុំយល់ឃើញថាបើយើងគិតអំពីផលប្រយោជន៍ចំណេញប្រជាប្រិយភាពផ្នែកនយោបាយសម្រាប់ខាងប្រឆាំងការនាំគ្នាដុតរូបដុតទីមុងដែលតបទៅនឹងការព្រមានរបស់គាត់ដើម្បីជាលក្ខណៈការសងសឹកផ្នែកនយោបាយវាជារឿងមួយដែលត្រឹមត្រូវប៉ុន្តែបើសិនជាយើងនិយាយអំពីប្រយោជន៍ជាតិខ្ញុំគិតថាការដុតទីមុងនេះក៏វាមិនមែនជារឿងមួយសម្រាប់ប្រយោជន៍ជាតិយើងដែរព្រោះអីវាបើកបានបង្កឲ្យមានកណ្ដាភាពបែកបាក់ជាតិទៅវិញទៀតហើយខ្ញុំមើលឃើញថានៅពេលណាដែលបើគាត់ធ្វើខុសគាត់មនុស្សអាក្រក់ទៅហើយគាត់ធ្វើទង្វើអាក្រក់ទៅហើយហើយបែរជាយើងខំប្រឹងព្យាយាមធ្វើទង្វើអាក្រក់តាមគាត់វាដូចនឹងគាត់ទៅដែរដូច្នេះខ្ញុំសូមបញ្ជាក់ឡើងវិញថានៅក្នុងប្រទេសក្រៀងត្បូងសម្រាប់ខ្ញុំផ្ទាល់មានគោលបំណងណាមួយដើម្បីធ្វើការដុតទីមុងអីនោះទេប៉ុន្តែវាជាចំហរបស់ខ្ញុំប៉ុន្តែបើបងប្អូនពលរដ្ឋដទៃទៀតគាត់មានសិទ្ធិពេញលេញគាត់គិតថាការធ្វើនេះត្រឹមត្រូវចំណេញទៅលើផ្នែកនយោបាយសម្រាប់បកប្រឆាំងឬក៏សម្រាប់ប្រជាពលរដ្ឋទូទៅដែលមិនពេញចិត្តលោកហ៊ុនសែនគាត់ចង់ឌឺគាត់ចង់ធ្វើឲ្យលោកហ៊ុនសែនឈឺចិត្តថែមទៀតអាហ្នឹងការធ្វើទិញមុខដុតការជួបជុំគ្នាការអីហ្នឹងខ្ញុំគិតថាជារឿងមួយដែលល្អដែរប៉ុន្តែបើសិនយើងនិយាយអំពីប្រយោជន៍ជាតិវិញវាហាក់បីដូចជាមិនគួរណាធ្វើនោះទេបាទបាទ
អរគុណស៊ីណុនដែលបានផ្ដល់ទស្សនៈអំពីរឿងក្តៅកកុកនេះប៉ុន្តែយ៉ាងណាក៏ដោយចុះចំពោះស៊ីណុនខ្លួនឯងដើម្បីការពារសុវត្ថិភាពក្រៅតែពីប្តឹងទៅអាជ្ញាធរឲ្យតើធ្វើអ្វីទៀតទេដើម្បីសុវត្ថិភាពខ្លួនឯងឬមួយក៏ភ័យខ្លះដែរទេរស់នៅកូរ៉េខាងត្បូងហើយមានខ្មែរចេញចូលច្រើនមន្ត្រីរដ្ឋាភិបាលអាចចេញចូលបានចុះឡើងនឹងតើមានភ័យបារម្ភអីខ្លះទេហើយធ្វើយ៉ាងណាដែរដើម្បីសុវត្ថិភាពតាមពិតទៅមនុស្សគ្រប់រូបតែងតែមានការភ័យខ្លាចសម្រាប់ការគម្រាមកំហែងណាមួយខ្ញុំភ័យខ្លាចខ្លះដែរប៉ុន្តែខ្ញុំមិនតក់ស្លុតទេព្រោះអីខ្ញុំរស់នៅទីនេះទៅហើយហើយខ្ញុំជឿថាប្រទេសកូរ៉េដែលជាប្រទេសជាតៃមួយមានច្បាប់ពិតប្រាកដច្បាស់លាស់បើសិនខ្ញុំជឿជាក់លើការការពារសុវត្ថិភាពសម្រាប់ខ្ញុំក្តីឬសម្រាប់បុគ្គលដទៃទៀតឬក៏ជាប្រជាជនកូរ៉េដទៃទៀតខ្ញុំជឿថាខ្ញុំជឿទុកចិត្តទៅលើរដ្ឋាភិបាលរបស់កូរ៉េដែលគេនឹងមិនដោយឲ្យមានបញ្ហាកើតឡើងណាមួយសម្រាប់ទៅលើបញ្ហានយោបាយក៏ដូចជាបញ្ហាគម្រាមកំហែងមកលើពួកខ្ញុំដែលជាសកម្មជនអ្នកប្រឆាំងឬក៏ធ្វើការដើម្បីទាមទារលទ្ធិជីវតៃសម្រាប់ប្រទេសកម្ពុជានោះទេហើយទោះបីយ៉ាងណាក៏យើងនៅតែបារម្ភយើងត្រូវតែប្រយ័ត្នប្រយែងនៅកាដាហើយខ្ញុំនឹងបាក់ស្ជាមរីការប្រាប់ទៅអង្គការសហវិជាតិអង្គទូតដទៃទៀតតាមរយៈឋានានាំតែគាត់ជួយអន្តរាគមន៍ផ្សេងៗនឹងការផ្ដល់ជាដំណឹងទុកជាមុនក្រែងលើមានបញ្ហាណាមួយកើតឡើងដោយយន្តហេតុបាទបាទអរគុណស៊ីណុនដែលបាននៅដល់ពាក់កណ្ដាលអាធិធិចូលរួមក្នុងកម្មវិធីផ្សាយរបស់យើងនៅពេលនេះហើយសូមឲ្យស៊ីណុនទទួលបាននៅសុវត្ថិភាពហើយកុំឲ្យមានគ្រោះកាចអីប៉ះពាល់ដល់ស៊ីណុននិងគ្រួសារបាទសូមអរគុណនិងសូមជម្រាបលាទៅត្រឹមនេះអរគុណលោកលោកស្រីបុតអរគុណបាទជម្រាបលា